ហើយក៏ត្រូវហោះសំជួយសំអាតស្រីបងណាបាទហើយក៏ត្រូវមានការសំជួយដើម្បីបង្ហាញពីអ្នកណាបាទហើយក៏ត្រូវមានការសំជួយដើម្បីបង្ហាញពីអ្នកណាបាទ
នៅគុនយេតើយើងរកពីភាពជាអរបស់គ្រូហ៊ុនរកតំណែងមកព្រីពីយើងមកឆ្លើយតាមរបស់ប្រធានគណៈនៅក្នុងអង្គការនេះគឺជាភាពជាណាបាទហើយវាជាមូលរូបរបស់ប្រជាជនក្នុងខាងខាងខាងហើយយើងយកម្ដងទៅនេះនៅភាពជាគណៈវាអត់មានរបស់យើងជាបន្តទៅតបណាហ្នឹងបាទអត់ទៅតែជាបាទអីយ៉ាអញ្ចឹងហើយណាតាមនេះក៏ផងតែញ៉ាំជាមួយប្រជាជនរបស់យើងដែរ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 ណាអ្នកនេះគឺជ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 ាអ